ខ្ញុំបាទឧត្តមសេនីយ៍តូឆេងខុននាយករងយុគឋានភូមិសាស្ត្រក្រសួងការពិជាតិសូមក្រាបថ្វាយបង្គំសម្ដេចព្រះសង្ឃរាជទាំងពីរគណៈជាទីសក្ការៈសូមគោរពសម្ដេចទ្រង់អាដាមលោកជំទាវបងប្អូនជនរួមជាតិជាទីគោរពកាលពីថ្ងៃទី22ខែកញ្ញាឆ្នាំ2025ក្រសួងការពិជាតិកម្ពុជាបានបកស្រាយបំភ្លឺជូនសាធារណជនជាតិនិងអន្តរជាតិរួចមកហើយពាក់ព័ន្ធនឹងករណីតំបន់ភូមិប្រៃច័ន្ទថ្ងៃនេះក្រសួងការពិជាតិកម្ពុជាសូមធ្វើការបកស្រាយបំភ្លឺជូនសាធារណជនជាតិនិងអន្តរជាតិពាក់ព័ន្ធនឹងករណីនៅតំបន់ភូមិជោគជ័យដែលកន្លងមកអ្នកនាំពាក្យរងនៃកងទ័ពភូមិន្ទថៃរដ្ឋបាលខេត្តស្រះកែវក៏ដូចជាបណ្ដាញព័ត៌មានថៃបានបង្ហាញនិងផ្សព្វផ្សាយដល់សាធារណជនជាតិនិងអន្តរជាតិអំពីផែនទីរូបភាពផ្កាយរណបនិងប្លង់ទីតាំងបង្គោលព្រំដែននៅតំបន់ភូមិជោគជ័យដោយប្រើប្រាស់ឯកសារនិងព័ត៌មានទ្វេភាគីមួយចំនួនមកបកស្រាយប្រឆាចពីការពិតក្នុងចេតនាបំភាន់សាធារណជនជាតិនិងអន្តរជាតិដើម្បីចោទប្រកាន់មកលើប្រជាពលរដ្ឋកម្ពុជាថាបានទន្ទ្រានចូលទឹកដីថៃក្រោយពីក្រមការងារមូលដ្ឋានបានចុះអង្កេតប្រមូលព័ត៌មាននិងទិន្នន័យនៅលើដីជាក់ស្ដែងក្នុងតំបន់ភូមិជោគជ័យស្ថិតនៅចន្លោះបង្គោលព្រំដែនលេខ44ដល់លេខ47ក្រសួងការពិជាតិកម្ពុជាសូមធ្វើការបំភ្លឺនិងបញ្ជាក់ជូនសាធារណជនជាតិនិងអន្តរជាតិឲ្យបានជ្រាបពីការពិតបើយើងពិនិត្យទៅលើផែនទីកន្លងមកទាំងអ្នកនាំពាក្យរងយោធាថៃក៏ដូចជាសារព័ត៌មានថៃយកមកបង្ហាញនិងផ្សព្វផ្សាយគឺជាផែនទីដែលគូសខ្សែព្រំដែនជាឯកតោភាគីដែលបង្កើតបានជាព័ត៌មានមិនត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសនាំឲ្យមានការយល់ច្រឡំទី1ខ្សែដែលមានពណ៌ក្រហមនិងខ្សែពណ៌ខៀវនៅលើផែនទីរូបភាពផ្កាយរណបរបស់ថៃនេះគឺមិនមែនជាខ្សែព្រំដែនផ្លូវការដែលបានឯកភាពគ្នានោះទេប៉ុន្តែវាគឺជាខ្សែតភ្ជាប់ដែលភាគីថៃយកមកគូសក្រៅផ្លូវការជាឯកតោភាគីប៉ុណ្ណោះហើយប្រើប្រាស់ផែនទីនេះដើម្បីពន្យល់ទៅសាធារណជនឲ្យមានការយល់ច្រឡំនិងទាមទារឲ្យកម្ពុជាទទួលស្គាល់ថាជាខ្សែព្រំដែនដែលបានឯកភាពគ្នាទ្វេភាគីខ្ញុំសូមបញ្ជាក់ជូនថាចំពោះប្លង់បង្ហាញទីតាំងភូមិសាស្ត្រនិងបង្គោលព្រំដែនដែលអ្នកនាំពាក្យរងយោធាថៃក៏ដូចជារដ្ឋបាលខេត្តស្រះកែវនិងបណ្ដាញព័ត៌មានថៃយកមកបង្ហាញនិងផ្សព្វផ្សាយនេះមានចុះហត្ថលេខាដោយលោកឡាយសៀងលីអតីតប្រធានក្រុមវាស់វែងខាងកម្ពុជានិងវរៈសេនីយ៍ឯកឆាខនប៊ុនផាលីអតីតប្រធានក្រុមវាស់វែងខាងថៃគឺជាប្លង់ដែលបញ្ជាក់អំពីទីតាំងបង្គោលព្រំដែនប៉ុណ្ណោះប្លង់នេះត្រូវបានធ្វើនិងចុះហត្ថលេខារួមគ្នាដោយប្រធានក្រុមវាស់វែងចម្រុះកម្ពុជាថៃក្រោយពេលភាគីទាំងពីរបានចុះពិនិត្យនិងផ្ទៀងផ្ទាត់លើទីតាំងពិតប្រាកដដែលបង្គោលព្រំដែនបានបោះកាលពីសម័យបារាំងហើយមិនមែនជាផែនទីឬជាឯកសារដែលនិយាយឬបញ្ជាក់ពីខ្សែព្រំដែនឡើយដូច្នេះការលើកឡើងថាការចុះហត្ថលេខារបស់លោកឡាយសៀងលីលើប្លង់ទីតាំងបង្គោលទាំងនេះគឺជាការទទួលស្គាល់ខ្សែព្រំដែនពុំមែនជាការពិតនោះទេទី2តាមការអង្កេតរបស់ក្រមការងារមូលដ្ឋាននៅលើដីជាក់ស្ដែងនៅចន្លោះបង្គោលព្រំដែនលេខ44ដល់បង្គោលលេខ47យើងសង្កេតឃើញថាប្រជាពលរដ្ឋថៃបានកាន់កាប់និងអាស្រ័យផលចូលមកក្នុងទឹកដីកម្ពុជាព្រមទាំងមានផ្លូវកៅស៊ូស្ថាបនាក្នុងទឹកដីកម្ពុជាផងដែរទី3ខ្ញុំសូមបញ្ជាក់ជូនបន្ថែមថាកន្លងមកយោធាថៃក៏ដូចជាអាជ្ញាធរខេត្តថៃបានប្រើប្រាស់ផែនទីដែលបង្កើតខ្សែព្រំដែនជាឯកតោភាគីយកមកទាមទារដោយបង្ហាញតែទីតាំងដែលខ្លួនចោទប្រកាន់ប្រជាពលរដ្ឋកម្ពុជាថាបានទន្ទ្រាន
កាន់កាប់ចូលទឹកដីថៃប៉ុន្តែមិនបានបង្ហាញពីទីតាំងដែលប្រជាពលរដ្ឋថៃក៏ដូចជាយោធាថៃបានទន្ទ្រានកាន់កាប់ចូលក្នុងទឹកដីកម្ពុជានោះទេសាធារណជនអាចលើកជាសំណួរសួរថាហេតុអ្វីបានជាដឹងរឿងនេះហើយប៉ុន្តែមិនចេញមកបកស្រាយបំភ្លឺជូនសាធារណជនឲ្យបានជ្រាបនាពេលកន្លងមកតាមពិតគឺទី1ផ្អែកតាមយន្តការនិងគោលការណ៍របស់ JBC ភាគីទាំងពីរបានឯកភាពគ្នារក្សាការសម្ងាត់លើរាល់កិច្ចចរចាពាក់ព័ន្ធនឹងបញ្ហាព្រំដែនរវាងប្រទេសទាំងពីរផ្អែកលើគោលការណ៍នេះកម្ពុជាតែងតែប្រកាន់ខ្ជាប់នៅការរក្សាការសម្ងាត់នៃកិច្ចការចរចាលើបញ្ហាព្រំដែនដោយសារការងារនេះកំពុងស្ថិតនៅក្នុងដំណាក់កាលនៃការចរចាជាក់ស្ដែងផែនទីទិន្នន័យដែលបង្ហាញនាពេលនេះក៏ដូចជាផែនទីដែលភាគីថៃបានបង្ហាញនិងបង្ហោះផ្សាយនាពេលកន្លងមកមិនមែនជាផែនទីផ្លូវការដែលមានការឯកភាពពីភាគីទាំងពីរនោះទេគឺគ្រាន់តែជាផែនទីរូបភាពផ្កាយរណបហើយយកមកបញ្ចូលនៅប្លង់និងទិន្នន័យខ្លះដែលជាជំនួយលើការងារបច្ចេកទេសមួយចំនួនប៉ុណ្ណោះទី2កម្ពុជាតែងតែប្រកាន់ខ្ជាប់គោលការណ៍ដោះស្រាយបញ្ហាព្រំដែនដោយសន្តិវិធីដោយផ្អែកតាមគោលការណ៍ច្បាប់អន្តរជាតិក្នុងគោលបំណងធានាបាននៅដំណោះស្រាយលើបញ្ហាព្រំដែនរវាងប្រទេសទាំងពីរដែលផ្ដល់ជូនដល់ប្រជាជាតិកម្ពុជានិងថៃនៅសុខសន្តិភាពភាពជាអ្នកជិតខាងល្អនិងការអភិវឌ្ឍប្រកបដោយចីរភាពប៉ុន្តែគួរឲ្យសោកស្ដាយភាគីថៃតែងតែយកកិច្ចការព្រំដែនដែលចរចាដោះស្រាយមិនទាន់ចប់នេះមកបង្ហាញពន្យល់និងបកស្រាយដោយបំភ្លៃការពិតម្ដងហើយម្ដងទៀតធ្វើឲ្យសាធារណជនមានការយល់ច្រឡំហេតុនេះយើងចាំបាច់ត្រូវចេញមកបង្ហាញនិងបញ្ជាក់ការពិតនៅពេលនេះឈរលើមូលដ្ឋានដូចបានគូសរំលេចខាងលើខ្ញុំសូមគូសបញ្ជាក់ជារួមថាកម្ពុជានិងថៃមានមូលដ្ឋានគ្រប់គ្រាន់និងច្បាស់លាស់ទាំងមូលដ្ឋានច្បាប់យន្តការស្ថាប័ននិងវិធានបច្ចេកទេសសម្រាប់ដោះស្រាយបញ្ហាព្រំដែនរវាងប្រទេសទាំងពីរជាពិសេសផែនទីមាត្រដ្ឋាន1លើ200,000យោងតាមអនុសញ្ញាឆ្នាំ1904និងសន្ធិសញ្ញាឆ្នាំ1907ព្រមទាំងមានការបោះបង្គោលព្រំដែនជាមួយគ្នាចំនួន74បង្គោលហើយភាគីទាំងពីរកម្ពុជាថៃបានទទួលស្គាល់និងបញ្ជាក់ឡើងវិញនៅក្នុង MOU ឆ្នាំ2000ក្នុងការដោះស្រាយបញ្ហាព្រំដែននេះកម្ពុជាប្រកាន់ជំហរការពារអធិបតេយ្យរបស់ខ្លួនដោយគោរពតាមផែនទីមាត្រដ្ឋាន1លើ200,000និងមិនចង់បានទឹកដីថៃឡើយហើយស្នើឲ្យភាគីថៃគោរពនៅអធិបតេយ្យរបស់កម្ពុជាវិញដូចគ្នាក៏ប៉ុន្តែកិច្ចការងារនេះតម្រូវឲ្យមានការគិតគូរនិងចរចាជាមួយគ្នាឲ្យបានច្បាស់លាស់ដោយប្រើប្រាស់លក្ខណៈបច្ចេកទេសត្រឹមត្រូវតាមកិច្ចព្រមព្រៀងប្រទេសទាំងពីរបានឯកភាពជាមួយគ្នាជាង20ឆ្នាំមកហើយគឺតាមរយៈយន្តការ JBC និងផ្អែកលើគោលការណ៍ MOU ឆ្នាំ2000ព្រមទាំងបែបបទបច្ចេកទេសអនុវត្ត TOR ឆ្នាំ2003បន្ថែមលើនេះតាមរយៈកិច្ចប្រជុំពិសេស GBC កាលពីថ្ងៃទី10ខែកញ្ញាឆ្នាំ2025កន្លងទៅភាគីទាំងពីរបានឯកភាពគ្នាដោះស្រាយបញ្ហាព្រំដែនពាក់ព័ន្ធនឹងតំបន់ភូមិជោគជ័យជារបៀបវារៈអតិភិបនៅក្នុងកិច្ចប្រជុំបន្ទាប់ពី JBC ដូចមានចែងនៅក្នុងចំណុច8នៃកំណត់ហេតុប្រជុំពិសេស GBC កាលពីថ្ងៃទី10ខែកញ្ញាឆ្នាំ2025ដែលថៃបានចុះហត្ថលេខាជាមួយកម្ពុជាដូច្នេះសរុបសេចក្តីមកក្រសួងការពារជាតិកម្ពុជាសំណូមពរដល់យោធាថៃអាជ្ញាធរខេត្តថៃ
ព្រមទាំងស្ថាប័នពាក់ព័ន្ធរបស់ថៃបញ្ឈប់ការប្រើប្រាស់ផែនទីមិនផ្លូវការឬរូបភាពផែនទីផ្កាយរណបដែលគូសខ្សែព្រំដែនជាឯកតោភាគីដែលនាំឲ្យមានការភ័ន្តច្រឡំបង្កើតជាព័ត៌មានមិនត្រូវត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសនិងស្នើឲ្យភាគីថៃគោរពរាល់កិច្ចព្រមព្រៀងនិងគោលការណ៍ទាំងឡាយដែលភាគីថៃបានឯកភាពជាមួយកម្ពុជាជាពិសេសស្មារតីកិច្ចប្រជុំពិសេស GBC នាថ្ងៃទី10ខែកញ្ញាឆ្នាំ2025ចំណុច8.11ដែលប្រគល់សមត្ថកិច្ចឲ្យគណៈកម្មការចម្រុះខណ្ឌសីមាព្រំដែនគោក JBC នៃប្រទេសទាំងពីរដើម្បីស្វែងរកដំណោះស្រាយលើកិច្ចការព្រំដែននិងជៀសវាងនៅសកម្មភាពដែលធ្វើឲ្យបាត់បង់នៅជំនឿទុកចិត្តបង្កើតឲ្យមានការយល់ច្រឡំគ្នាបង្កឲ្យមានភាពតានតឹងឬពង្រីកវិសាលភាពចំនួននៅតាមបណ្ដោយព្រំដែនរវាងប្រទេសទាំងពីរសូមអរគុណ